សូមជូនរឿងខ្មោចភ្លើងឆេះសាយ័ន្តសួស្តីមិត្តអ្នកស្ដាប់ចាស់ថ្មីទាំងអស់ជាទីគោរពរាប់អានជាបន្តទៅទៀតនេះខ្ញុំបាទនឹងលើកយករឿងរបស់បងប្រុសម្នាក់និទានចែកជូនប្រិយមិត្តបានស្ដាប់កំសាន្តចង់ដឹងថាសាច់រឿងយ៉ាងណាអញ្ជើញលោកអ្នកតាមដានស្ដាប់ដូចតទៅនិយាយពីរឿងមួយនេះគឺវាបានកើតឡើងយូរឆ្នាំណាស់មកហើយនៅក្នុងទឹកដីក្រុងបាងកកប្រទេសថៃខ្ញុំគឺជាអ្នកខេត្តបន្ទាយមានជ័យហើយក៏បានឡើងទៅធ្វើការក្នុងប្រទេសថៃក្នុងមុខងារជាជាងម៉ាស៊ីនត្រជាក់កាលនោះខ្ញុំបានជួលផ្ទះមួយខ្នងសម្រាប់នៅជាមួយនឹងមិត្តភ័ក្តិបងភឿនដែលទៅពីស្រុកខ្មែរជាមួយគ្នានិយាយពីផ្លូវចូលទៅផ្ទះជួលរបស់ខ្ញុំគឺមានការ៉ាសាំងមួយហើយមានថ្ងៃមួយនោះស្រាប់តែមានឧបទ្ទវហេតុរថយន្តជ្រុលចង្កោតចូលទៅបុកការ៉ាសាំងនោះបណ្ដាលឲ្យផ្ទុះឆេះស្លាប់កម្មករម្នាក់ដែលជាអ្នកចាក់សាំងឲ្យគេហើយមុននឹងស្លាប់កម្មករម្នាក់នោះបានរត់រកគេជួយទាំងខ្លួនត្រូវឆេះភ្លើងប្រមាណជា1គីឡូដីពីការ៉ាសាំងទើបដួលស្លាប់ខ្ញុំមិនសូវជាបានដឹងឮឲ្យលំអិតអំពីរឿងនោះទេព្រោះខ្ញុំជាប់រវល់ធ្វើការប្រលំចេញប្រលប់ចូលជារៀងរាល់យប់ក្រោយពេលចេញពីធ្វើការនៅម៉ោង7ខ្ញុំតែងតែទៅរកទិញបាយហូបនៅក្បែរការ៉ាសាំងនោះថ្ងៃហ្នឹងពេលឈប់ទិញបាយខ្ញុំក៏បានឮអ្នកលក់បាយនិយាយថាខ្មោចរបស់កម្មករដែលឆេះស្លាប់នោះគឺបានលងគេលងឯងភាគច្រើនគឺគេឃើញជារូបរាងខ្មៅខ្មៅប្រៀបដូចជាខ្មោចដុតមិនឆេះអញ្ចឹងមិនខុសអីពីសាកសពរបស់គាត់ក្រោយពេលគេជួយពន្លត់ភ្លើងហើយនោះទេជួនកាលគេឃើញគាត់រត់តាមឡានជួនកាលក៏ឃើញអង្គុយនៅការ៉ាសាំងនឹងឯងរំលងពីនោះបាន3ថ្ងៃពេលដែលចេញពីធ្វើការវិញកន្លែងដែលខ្ញុំធ្លាប់ទិញបាយរាល់ដងស្រាប់តែមិនឃើញបើកតូបលក់សោះអញ្ចឹងខ្ញុំក៏ជិះទៅកាន់តែឆ្ងាយដើម្បីរកទិញបាយហូបលុះពេលត្រឡប់មកវិញក៏ឃើញថាម៉ោង8ជាងទៅហើយដោយតែបានប្រាប់ខាងដើមអញ្ចឹងផ្លូវចូលទៅផ្ទះជួលរបស់ខ្ញុំគឺត្រូវជិះកាត់តាមច្រកការ៉ាសាំងនោះឯងគ្រាន់តែកាត់ចូលហួសការ៉ាសាំងនឹងបានបន្តិចខ្ញុំស្រាប់តែឮសំឡេងគេស្រែកហៅឈ្មោះរបស់ខ្ញុំពីក្រោយដំបូងខ្ញុំមិនបានងាកនោះទេហើយក៏មិនចាប់អារម្មណ៍អ្វីដែរលុះបន្តិចក្រោយមកក៏ស្រាប់តែឮគេស្រែកហៅម្ដងទៀតពេលហ្នឹងទើបខ្ញុំងាកមើលតែក៏មិនបានឃើញមាននរណាដែរលុះជិះទៅជិតដល់ផ្ទះជួលខ្ញុំស្រាប់តែបានឮសំឡេងគេរត់តាមមកពីក្រោយហើយក៏រត់វ៉ាទៅហួសខ្ញុំមុនបាត់ទៅគឺខ្ញុំបានឮសំឡេងបែបហ្នឹងឯងទាំងដែលខ្ញុំមិនបានមើលឃើញអ្វីទាល់តែសោះជុំវិញខ្លួនគឺមិនមានមនុស្សឡើយពេលទៅដល់ក្នុងបន្ទប់ខ្ញុំក៏និយាយប្រាប់មិត្តភ័ក្តិរបស់ខ្ញុំថាខ្ញុំបានឮសំឡេងចម្លែកពេលដែលជិះកាត់តាមការ៉ាសាំងនោះមិត្តរបស់ខ្ញុំម្នាក់ក៏និយាយថាសង្ស័យតែខ្ញុំនឹងត្រូវខ្មោចដែលភ្លើងឆេះលងមិនខានហើយវាក៏និយាយទៀតថាព្រឹកមិញនោះពេលដែលវាទៅផ្សារវាក៏បានឮអ្នកផ្សារនិយាយដែរថាខ្មោចម្នាក់នឹងគឺដើរលងគេលងឯងដោយដើរកុសទ្វារផ្ទះរបស់គេសឹងតែគ្រប់គ្នាក្រោយពេលជជែករឿងខ្មោចនោះរួចពួកយើងក៏រៀបចំហូបបាយបន្ទាប់ពីហូបហើយខ្ញុំក៏ទុកសម្លដែលនៅសេសសល់ក្បែរបង្អួចរួចយកជ្រៅបន្តិចពេលដែលរលីវរលីវរៀបនឹងដេកលក់ទៅហើយខ្ញុំស្រាប់តែបានឃើញស្រមោលមនុស្សចាំងជះមកតាមបង្អួចចូលក្នុងបន្ទប់ដល់ពេលខ្ញុំបញ្ចាំងពិលមើលក៏បែរជាមិនឃើញមានអ្វីទៅវិញយប់ស្អែកឡើងនាម៉ោងប្រហែល10កន្លះមិត្តរបស់ខ្ញុំម្នាក់ក៏បានចេញពីបន្ទប់ដើម្បីទៅនិយាយទូរស័ព្ទជាមួយនឹងស្នេហារបស់គេនិយាយមិនទាន់បានប៉ុន្មានផងវាស្រាប់តែបានឃើញភ្លើងឆេះនៅក្បែរការ៉ាសាំងនោះវាក៏បានរត់ទៅមើលប៉ុន្តែពេលទៅដល់ក៏ស្រាប់តែបាត់មិនឃើញមានភ្លើងឬក៏ស្លាកស្នាមនៃការដុតអ្វីទាល់តែសោះរួចវាក៏ត្រឡប់មកបន្ទប់ជួលវិញដោយមិនបានចាប់អារម្មណ៍គិតថាខ្លួនវានឹងត្រូវខ្មោចដែលភ្លើងឆេះលងឡើយហើយពេលមកដល់បន្ទប់វិញ
វាក៏បាននិយាយរៀបរាប់ប្រាប់ពួកខ្ញុំនៅអ្វីដែលបានឃើញពួកយើងក៏ប្រាប់វាទៅវិញថាប្រហែលជាវានឹងត្រូវខ្មោចអ្នកចាក់សាំងនោះលងហើយមើលទៅឬពួកខ្ញុំនិយាយអញ្ចឹងទើបវានឹកឃើញហើយក៏ចាប់ដើមមានអារម្មណ៍ថាភ័យខ្លាចហេតុការលងបន្លាចវាចេះតែបន្តកើតមានឡើងចំពោះអ្នកដែលរស់នៅម្ដុំក្បែរក្បែរការ៉ាសាំងនោះធ្វើឲ្យគេភ័យខ្លាចជាខ្លាំង រួចក៏នាំគ្នានិមន្តព្រះសង្ឃទៅធ្វើកិច្ចនៅកន្លែងនោះទើបបានស្ងប់ស្ងាត់ជាធម្មតាវិញប៉ុន្តែមួយរយៈក្រោយមកទៀតការលងបន្លាចក៏កើតមានឡើងសារជាថ្មីប៉ុន្តែមិនខ្លាំងក្លាដូចមុននោះទេគឺគេគ្រាន់តែឃើញខ្មោចរបស់គាត់នោះនៅអង្គុយត្រង់ចំណុចការ៉ាសាំងនោះឯងជារៀងរាល់ពេលដែលគេបិទការ៉ាសាំង